បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកជួបគ្នាតកតងទៅនឹងការនិយាយអឺចំណុចមួយចំនួនពាក់ព័ន្ធទៅនឹង World Cup ដោយសារតែយើងឃើញថា World Cup ពិតជាកំពុង viral កំពុងតែវាលុកមែនទែននៅលើបណ្ដាញសង្គមហើយមែនទែនទៅដូចថាអញ្ចឹងព្រឹត្តិការណ៍ដែលមាន4ឆ្នាំម្ដងនេះគឺជាព្រឹត្តិការណ៍ពិសេសខ្លាំងមែនទែនសម្រាប់អ្នកដែលនិយមចូលចិត្តវិស័យកីឡាបាល់ទាត់រួមទាំងខ្ញុំផងដែរហើយអ្វីដែលកត់សម្គាល់នោះគឺយើងឃើញថាមានការប្រកួតបានចាប់ផ្ដើមហើយរយៈពេលរាប់ចាប់តាំងពីថ្ងៃទី11ខែមិថុនាមកបាទ11 June គឺមានការប្រកួតប្រមាណគូមកហើយនៅក្នុងនោះដែរគឺយើងឃើញថាការប្រកួតមានទាំងក្រុមម្ចាស់ផ្ទះក៏បានប្រកួតរួចហើយដែរក្នុងនោះគឺសហរដ្ឋអាមេរិកបានយកឈ្នះទៅលើបាទក្រុមភ្ញៀវនៅក្នុងលទ្ធផលដូចជា3-1បងប្អូនបាទពិតជាខ្លាំងមែនទែនអាមេរិកបាទក្នុងនាមជាម្ចាស់ផ្ទះអាចបំបាក់ក្រុមភ្ញៀវរហូតដល់3គ្រាប់បាទពិតជាមិនសរសើរមិនបានមែនបាទហើយក្រុមភ្ញៀវក៏មិនណយប៉ុន្មានដែរក្រុមភ្ញៀវបាទគឺជាក្រុមដែលគួរសមមួយដែរហើយអាមេរិកបានយកឈ្នះបាទតែយើងនិយាយទៅដល់រឿងអាមេរិកយើងឃើញថាថ្មីនេះមានការគូផ្គងថាតើអាមេរិកអាចនឹងត្រូវជួបជាមួយនឹងប្រទេសអ៊ីរ៉ង់ដែរទេបាទក្រុមបាល់ទាត់របស់ប្រទេសអ៊ីរ៉ង់ដែរទេព្រោះយើងដឹងស្រាប់ហើយថាអាមេរិកនិងអ៊ីរ៉ង់មានសង្គ្រាមជាមួយគ្នាដោយអាមេរិកបានគេហៅបូកគីឡូជាមួយនឹងអ៊ីស្រាអែលមានសង្គ្រាមជាមួយនឹងអ៊ីរ៉ង់កាលពីពេលថ្មីកន្លងទៅដែលរឿងនេះជារឿងក្តៅដែលធ្វើឲ្យមានតម្លៃប្រេងហក់ឡើងដោយសារតែអ៊ីរ៉ង់បានពំរានក៏ដូចជាបានបិទច្រកសមុទ្រដ៏ធំមួយដែលជាច្រកសមុទ្រនាំប្រេងដ៏សំខាន់គឺច្រកសមុទ្រ Hormuz បាទស្ថិតនៅក្នុងបាទតំបន់មជ្ឈមបូព៌ាហ្នឹងបាទនេះគឺជារឿងអាមេរិកហើយគេអ្នកខ្លះថាចង់ឲ្យអាមេរិកនឹងជួបជាមួយអ៊ីរ៉ង់ថាតើជាមួយក្រុមពីរហ្នឹងនឹងទៅជាយ៉ាងណាបាទអញ្ចឹងហើយគេចង់ឲ្យអាមេរិកជួបមួយអ៊ីរ៉ង់ណាស់ហើយភាគរយខ្ពស់បើតាមខ្ញុំឃើញមានការផ្គូផ្គងនៅក្នុង page កីឡាមួយចំនួននៅលើបណ្ដាញសង្គម Facebook បានផុសថាគឺមានអត្ថិភាពខ្ពស់ដែលក្រុមទាំងពីរអាចនឹងត្រូវបានជួបគ្នាបាទនេះគឺជារឿងអាមេរិកដោយឡែកមានប្រមាណគូផ្សេងទៀតដែលបានជួបគ្នាសុទ្ធសឹងតែជាក្រុមអាចថាមានទម្រង់លេងល្មមដែរទេតែនេះពីព្រឹកមិញនេះបាទព្រឹកថ្ងៃទី14ខែមិថុនានេះបាទប្រេស៊ីលខ្ញុំឃើញថាទម្រង់លេងហាក់ដូចជាមិនល្អទាល់តែសោះហើយនៅក្នុងនោះដែរយើងឃើញថាកីឡាករសំខាន់ដែលជាដួងព្រលឹងរបស់ក្រុមប្រេស៊ីលនោះគឺនេម៉ាជាអនោះបាទនេម៉ាជាអក៏មិនទាន់បានបង្ហាញខ្លួននៅឡើយដោយសារតែបញ្ហារបួសមិនទាន់ fit មិនទាន់ជាសះស្បើយអាចថាមិនទាន់ fit គេថាមិនទាន់ជាដាច់អញ្ចឹងណាអញ្ចឹងហើយត្រូវនៅអង្គុយនៅកៅអីបំរុងសិនហើយធ្វើឲ្យទម្រង់លេងប្រេស៊ីលមើលទៅដូចជាមិនល្អទោះបីជារកបានមួយស្មើបាទលេងមួយស្មើទល់នឹងក្រុមអីទេព្រឹកមិញបងប្អូនខ្ញុំចង់ភាំងបងប្អូននេះខាប់បាទខ្ញុំចង់ភាំងដែរប្រេស៊ីលលេងព្រឹកមិញកន្លងទៅនេះបាទលេងជាមួយនឹងម៉ារ៉ុកបាទក្រុមម៉ារ៉ុកបងប្អូនយើងឃើញថាលេងមែនតើនៅប្រេស៊ីលលេងពិបាកមើលមែនតើហើយជាក្រុមមួយដែលគេសង្ឃឹមខ្ពស់ថានឹងអាចឈ្នះ World Cup ឆ្នាំ2026នេះដែរឬក៏ World Cup លើកទី23នេះដែរបងប្អូនសូមបញ្ជាក់វិញដែរថាឆ្នាំនេះគឺជាការប្រកួតគឺជាព្រឹត្តិការណ៍ World Cup លើកទី23ហើយបងប្អូនបាទគឺជាលើកទី23ហើយដែល World Cup ត្រូវបានរៀបចំឡើងហើយសហរដ្ឋអាមេរិកគឺជាម្ចាស់ផ្ទះហើយនៅក្នុងនោះដែរគឺការប្រកួតគឺធ្វើឡើងនៅប្រទេសចំនួន3ដែលមានរួមមានសហរដ្ឋអាមេរិកកាណាដាជាមួយនឹងមិចស៊ីកូបាទឬក៏មិចស៊ិកអញ្ចឹងទៅបាទហើយដោយឡែកសម្រាប់ជំរឿសជាតិផ្សេងទៀតក៏
ក៏កំពុងតែក្រុងចាប់ផ្ដើមហើយបញ្ជាក់វិញដែរការប្រកួតរបស់ប្រេស៊ីលគឺជាការប្រកួតនៅក្នុង pool C បាទក្រុម C បាទហើយជាមួយគ្នាក៏មានការប្រកួតរវាងប្រទេសកាតាជាមួយនឹងស្វីសដែរដែលជាលទ្ធផលគឺបានត្រឹមតែ1ស្មើបាទ1-1ទេបាទហើយសម្រាប់ការប្រកួតបន្ទាប់ទៀតនោះគឺយើងឃើញថានឹងមានការប្រកួតរវាងបាទប្រទេសខ្លាំងដែរគឺអាល្លឺម៉ង់បងប្អូនបាទអាល្លឺម៉ង់មិនណយទេសុទ្ធសឹងតែជាប្រទេសដែលខ្លាំងហើយអ្វីដែលគេចងចាំមិនភ្លេចនោះគឺអាល្លឺម៉ង់ធ្លាប់បំបាក់ប្រេស៊ីលធ្ងន់ធ្ងរមែនទែនបាទបងប្អូនចាំទេដូចជា C កាលហ្នឹង7ទល់នឹងប្រមាណបងប្អូន7-2ឬប្រមាណទេឆ្នាំណានោះ2014ឬអីទេបងប្អូនអាល្លឺម៉ង់លុតប្រេស៊ីលលុតឡើងអ្នកគ្រប់គ្រងក៏ដូចជាកីឡាកររបស់ប្រេស៊ីលបាក់ទឹកចិត្តឲ្យយំមែនទែននៅគ្រានោះ7-1បងប្អូនបាទកាលពី2014បាទដែលអាល្លឺម៉ង់បំបាក់ប្រេស៊ីលបំបាក់ឡើងអូយហៅលេងលឺហ្មងហើយបាទអញ្ចឹងនៅម៉ោង12អាត្រៀតនេះគឺអាល្លឺម៉ង់នឹងត្រូវប៉ះជាមួយនឹងប្រទេសគូរ៉ាខៅនឹងប្រទេសអីទេបងប្អូននេះគូរ៉ាខៅខ្ញុំអត់ស្គាល់ទេប្រទេសនេះបាទលើកទី1ឲ្យអានឈ្មោះប្រទេសនេះបាទហើយក៏មានការប្រកួតវេលាម៉ោង3ព្រឹករវាងជម្រើសជាតិហូឡង់ជាមួយនឹងប្រទេសជប៉ុនអូគួរចាប់អារម្មណ៍ដោយសារតែខ្ញុំមែនទែនទៅខ្ញុំត្បិតតែខ្ញុំ fan Ronaldo តែសម្រាប់តំបន់អាស៊ីខ្ញុំ fan ជប៉ុនហើយបាទទាំងបាទទាត់ទាំងភាពយន្តអីហ្នឹងបាទនិយាយលេងទេបងប្អូនហើយបាទការប្រកួតបន្តទៀតនៅថ្ងៃស្អែកនោះគឺមានប្រទេស Ivory Coast បាទ Ivory Coast នេះប្រទេសនេះខ្ញុំអត់សូវស្គាល់ច្បាស់ដែរប៉ះជាមួយនឹង Ecuador បាទ Ecuador ប្រទេស Ecuador ប្រទេសនេះខ្ញុំស្គាល់ធ្លាប់លេងនឹងហ្គេមនោះអីឃើញហើយក៏មានការប្រកួតនៅថ្ងៃស្អែកវេលាម៉ោង9ព្រឹករវាងស៊ុយអេតជាមួយនឹងប្រទេសទុយនេស៊ីបាទអូមានទុយនេស៊ីទៀតមែនតើល្អមែនតើបាទហើយនៅថ្ងៃម៉ោង11បាទដូចជាអានេះ11កដាត្រៀតវិញទេដែលអេស្ប៉ាញនឹងត្រូវជួបជាមួយនឹងប្រទេស Cabo Verde បាទប្រទេសនេះដូចជាប្រទេសដែលថ្មីដែលទៅតែបានចូលលេង World Cup លើកទី1ទេបាទ Cabo Verde នេះអញ្ចឹងខ្ញុំសូមសង្ខេបប៉ុណ្ណឹងសិនហើយក៏យើងចង់និយាយទៅលើព្រឹត្តិការណ៍ World Cup យើងដែរថាតើប្រទេសណាដែលមានលទ្ធភាពឬក៏អាចថាគេសន្និដ្ឋានថាមានភាគរយខ្ពស់នៅក្នុងការឈ្នះ World Cup ឆ្នាំ2026នេះបើយោងទៅតាមការវិភាគមួយចំនួនពីបណ្ដាញសារព័ត៌មានផ្សព្វផ្សាយទាក់ទងនឹងកីឡាគេបានដាក់ក្តីរំពឹងឬក៏ expect ឬក៏គេសន្និដ្ឋានឬក៏ទុះទាយនោះគឺថាមាន5ជម្រើសជាតិដែលអាចនឹងលើកពានរង្វាន់ World Cup នៅក្នុងឆ្នាំ2026នេះដែលទី1នោះគឺគេផ្ដោតសំខាន់ទៅលើជម្រើសជាតិអេស្ប៉ាញតែម្ដងបាទយើងដឹងហើយថាអេស្ប៉ាញគឺមានកីឡាករល្អច្រើនដោយសារតែនៅអេស្ប៉ាញគឺមានលីកមួយដែលល្បីគឺលីក La Liga ហើយក្រុមនៅទីនោះមានក្រុមប្រកួតប្រជែងធំដែលរួមមានដូចជា Real Madrid មាន Barcelona មាន AS Madrid ហើយនិងក្រុមមួយចំនួនទៀតដែលការប្រកួតប្រជែងគឺមានការប្រកួតប្រជែងខ្លាំងណាស់នៅក្នុងប្រទេសអេស្ប៉ាញទោះបីជាអេស្ប៉ាញយើងមើលទៅការលេងបាល់វាអាចថាមិនសាហាវដូចនៅអង់គ្លេសក៏ដោយប៉ុន្តែអេស្ប៉ាញពិតជាមានកីឡាករល្អច្រើនមែនទែនសម្រាប់ជម្រើសជាតិរបស់គេទាំងថ្នាលទាំងឈុតតូចឈុតធំឯគឺអេស្ប៉ាញគឺសិតតែមានអាចថាពន្លកឬក៏ទំពាំងអាចថាទំពាំងស្នងរស័យគេគឺយុវជនចំនួនក្រោយគឺលេងបាល់ល្អណាស់ជាក់ស្ដែងជម្រើសជាតិរបស់អេស្ប៉ាញបាទគឺមានកីឡាករបើអ្នកចាំទីនោះគឺ David Raya ដែលជាដៃចាំទី1នៅក្លឹប Arsenal កំភ្លើងធំ Arsenal ដែលបានឡើងទៅដល់ពាក់ផ្ដាច់ព្រាត់នៅក្នុងពានរង្វាន់ UCL កន្លងទៅតែសោកស្ដាយនោះគឺមិនបានលើក UCL ទេ
តែ David Raya នេះគឺកំពុងតែឡើងដៃខ្លាំងមែនទែននៅ Arsenal បាទហើយមួយទៀតគឺមិនមែនមួយទៀតទេគឺពីរអ្នកផ្សេងទៀតអ្នកចាំទីគេសូម្បី Unai Simon ហ្នឹងក៏ជាចាំទីអ្នកចាំទីកំពុងឡើងដៃខ្លាំងដូចគ្នាហើយមួយទៀតនោះគឺ Joan Garcia បាទដែលលេងសុទ្ធតែទម្រង់ល្អណាស់ហើយកីឡាករផ្សេងទៀតដែលមាននោះបងប្អូនច្បាស់ជាស្គាល់ហើយlàមានយ៉ាម៉ាល់ក៏ជាតារាបាល់ទាត់អាចថាតារាតែម្ដងទៅព្រោះយ៉ាម៉ាល់ពិតជាឡើងខ្លាំងមែនទែននៅប្រហែលឆ្នាំចុងក្រោយនេះបន្ទាប់ពីគេបង្ហាញខ្លួនឲ្យឈុតធំរបស់បាសេឡូណាប៉ូលគឺជាកីឡាករដែលអាចប្រើជើងឆ្វេងល្អទោះបីជាមិនទាន់ដល់កម្រិតមេស៊ីក៏ដោយតែយ៉ាម៉ាល់ស្ទើរតែអាចជំនួសតំណែងមេស៊ីបានហើយរាល់ថ្ងៃនេះនៅបាសេឡូណាហើយបាទហើយកីឡាករផ្សេងទៀតសុទ្ធតែនៅបាសេឡូណាច្រើនមែនទែនមានដូចជា Ferran Torres ជាដើមតែឥឡូវនេះមិនទាន់នឹងចេញពីបាសេឡូណាឬក៏ចាក់ចេញទេបងប្អូនអ្នកខ្ញុំអត់ច្បាស់ទេតែ Ferran Torres ពីមុននៅបាសេឡូណាក្រៅពីនោះមាន Dani Olmo ជាដើមបាទហើយកីឡាករឡើងជើងផ្សេងទៀតបាទ Laporte ខ្សែការពារ Eric Garcia បាទនេះសិតតែកីឡាករល្អ Fabian Ruiz បាទ Fabian Ruiz ក៏ឡើង Gavi នៅក្នុងបាសេឡូណាដែរនេះតកតងទៅនឹងក្រុមអេស្ប៉ាញគឺខ្ញុំចង់សង្ខេបប៉ុណ្ណឹងហើយក្រុមដែលគេសង្ឃឹមខ្ពស់មួយទៀតថានឹងអាចឈ្នះ World Cup នោះគឺក្រុមជម្រើសជាតិបារាំងបាទបងប្អូនដឹងហើយថាបារាំងសុទ្ធសឹងតែកីឡាករឆ្នើមតែម្ដងសម្រាប់បារាំងជាក់ស្ដែងបងប្អូនច្បាស់ជាស្គាល់ហើយ Kylian Mbappé បាទ Kylian Mbappé នេះគឺបាទតារាហើយបាទសូម្បី World Cup 2018 2000តាំងពី2018 22មកបាទជាស្រ័យបងប្អូន Mbappé នោះគឺក្លុកមែនទែនហើយខ្ញុំឃើញថាការប្រកួតជម្រើសជាតិរបស់គាត់គឺល្អមែនទែននៅក្នុងការបង្ហាញខ្លួនឲ្យជម្រើសជាតិ Mbappé លបឿនលឿនយកតែមែនទែនបងប្អូនលឿនខ្លាំងមែនទែនតែម្ដងខ្ញុំមិនដែលឃើញកីឡាករណារត់ដូចគាត់ទេរត់ខ្លាំងណាស់បាទអញ្ចឹងហើយកម្លាំងស្នូលរបស់បារាំងមាន Mbappé កីឡាករមួយផ្សេងទៀតនោះដូចជា Dembele នៅ Paris Saint-Germain ជាដើមសុទ្ធតែខ្លាំងបាទសុទ្ធតែជើងខ្លាំងតែម្ដងហើយ Dembele បានលើក Ballon d'Or បាទបងប្អូន Dembele បានលើក Ballon d'Or ដោយសារតែរូបគេបានបដូរក៏ដូចជាផ្លាស់ចេញពី Barcelona ទៅ Paris ក៏ជោគជ័យនៅ Paris តែម្ដងហើយបារាំងមានកីឡាករល្អណាស់ហើយដៃចាំទី1នោះគឺអាចថាបានទៅលើ Mike Maignan បាទហើយខ្ញុំអានអត់ចង់ច្បាស់ទេនេះ Mike Maignan បាទខ្ញុំលេងហ្គេមប៉ារហូតតែឈ្មោះគាត់ហ្នឹងខ្ញុំអានដូចមិនសូវត្រូវបាទជាស្រ័យផងណាបងប្អូនណាបាទគាត់ហ្នឹងនៅបារាំងដែរគាត់លេងនៅលីកបារាំងហើយខ្សែការពារដែលល្បីដែរគឺ Condé បាទស្ដាច់ fashion ហើយកីឡាករលេងកៅអៅលេងខ្លួនដូចតារា model កៅអៅអញ្ចឹងហើយខ្សែការពារ Konate នេះក៏ទើបតែផ្លាស់ប្ដូរទៅ Real Madrid ដែរបាទហើយមាន Saliba នៅ Arsenal មាន Theo Hernandez បាទហើយនឹងកីឡាករផ្សេងទៀតដូចជា Kante ក៏នៅបង្ហាញខ្លួនដែរហើយកីឡាករដែលឡើងជើងខ្លាំងទៀតនោះគឺ Olise តែម្ដង Olise នៅBayern Munich គឺឡើងជើងខ្លាំងឡើងមែនទែនហ្មង Olise ក៏រៀនកំពុងតាមទិញដែរហើយមួយទៀតនោះគឺ Barcola នេះក៏មិនអាចមើលរំលងដែរស្ទើរកីឡាករកំពុងតែឡើងហើយប្រើល្បឿន Doué នេះក៏អញ្ចឹងដែរ Doué នៅ Paris នេះក៏កីឡាករល្អដូចគ្នាអញ្ចឹងបារាំងគឺគេសន្មតថាក៏សន្និដ្ឋានថាទូទាយថាអាចនឹងមានលទ្ធភាពខ្ពស់បន្ទាប់ពីអេស្ប៉ាញដែរបងប្អូនបាទហើយជម្រើសជាតិបន្ទាប់ទៀតនោះដែលគេឲ្យភាគរយខ្ពស់ដែរគឺអាសង់ទីនដែលលេងនៅក្នុងតំណែងជាអ្នកការពារជើងឯក World Cup ដោយសារតែការពី2022នោះគឺអាសង់ទីនគឺជាអ្នកលើក World Cup បាទនេះគឺសម្រាប់អាសង់ទីនដូចបងប្អូនដឹងស្រាប់ហើយមានកីឡាករតារាបាល់ទាត់ល្បីបំផុតគេនោះគឺ God Lionel Messi បាទអាចថា God ហើយគាត់ហ្នឹងគឺជាកីឡាករល្អបំផុតនៅលើពិភពលោកបាទគាត់ហើយនឹង Ronaldo គឺបាទពីរនាក់ហ្នឹងហើយសម្រាប់ fan Messi គាត់ច្បាស់ជាថា Messi គឺល្អបំផុតលើលោកហើយ fan Ronaldo
chắc bà chỉ tha Ronaldo là bấm phốt trên cái lừa lộnហើយ chẳngសម្រាប់ខ្ញុំ fan Ronaldo ទេ តែ ខ្ញុំ មើល ឃើញ ថា បាទ ពួក គាត់ នេះ គឺ មួយ យ៉ាង ម្នាក់ សម្រាប់ ការ អូស បាល់ ខ្ញុំ ឲ្យ បន្ទុក ខ្ពស់ ទៅ លើ Messi ហើយ តែ បើ ថា ខ្ញុំ fan Ronaldo ក៏ ដោយ តែ ខ្ញុំ ឃើញ ថា ការ dribbling ដែល ជា ការ ញាក់ បាល់ អូស បាល់ ហ្នឹង គឺ Messi គាត់ ល្អ គាត់ ល្អ មែន បាទ ដោយ ឡែក សម្រាប់ ការ សុទ្ធ ដោយ ប្រើ កម្លាំង ការ ដឹក នាំ ក្រុម បាទ ឆន្ទៈ ក្នុង ការ នាំ ក្រុម ដើម្បី ទទួល បាន ជ័យ ជំនះ សំខាន់ ផុត កម្លាំង សុទ្ធ នោះ តែ ម្ដង កម្លាំង សុទ្ធ ការ តែត បាល់ គឺ ខ្ញុំ ស្រឡាញ់ Ronaldo បាទ ហើយ នឹង skill លេង របស់ គាត់ អញ្ចឹង ណា បាទ ខ្ញុំ ស្រឡាញ់ Ronaldo ហើយ គាត់ ពី មុន ក៏មាន ថា គាត់ អត់ dribbling អត់ បាន ដែរ គឺ គាត់ dribbling បាន ដូច គ្នា Ronaldo គ្រាន់ តែ ដូច ថា អញ្ចឹង dribbling របស់ Messi យើង មើល ទៅ គឺ អាច ថា សាហាវ ជាង មែន ខ្ញុំ ទទួល ស្គាល់ បាទ អញ្ចឹង នេះ គឺ ជម្រើស ជាតិ ចំនួន ក្រុម ចំនួន 3 ដែល គេ ឲ្យ ភាគរយ ខ្ពស់ ហើយ ក្រុម 2 ផ្សេង ទៀត នោះ គឺ មាន អង់គ្លេស ហើយ និង ប្រេស៊ីល បងប្អូន ដឹង ហើយ អង់គ្លេស មាន កីឡាករ ល្អ ច្រើន ខ្លាំង មែនទែន ពិសេស ថ្នាល របស់ គេ នោះ គឺ ស្ថិត តែ ខ្លាំង គ្រាន់ ណា ការ ជាប់ ជម្រើស ដំបូង នោះ គឺ មាន មតិ រិះគន់ ច្រើន ដែរ ពី fan អង់គ្លេស ដោយ សារ តែ មាន កីឡាករ មួយ ចំនួន ដែល ឡើង ជើង បាទ ជា គ្រូ មិន ជ្រើសរើស ទៅ វិញ បាទ ហើយ យើង ឃើញ ថា អង់គ្លេស នេះ ក៏ ជា ក្រុម ដែល គេ ចាត់ ទុក ថា នឹង អាច មាន ភាគរយ ខ្ពស់ ហើយ បន្ទាប់ ទៀត ប្រេស៊ីល តែ ប្រេស៊ីល ខ្ញុំ ខក ចិត្ត មែនទែន នៅ ពេល ដែល ឃើញ បង្ហាញ ទម្រង់ លេង មិន ល្អ សោះ នៅ ក្នុង ការ ប្រកួត ដំបូង ការ ពី ព្រឹក មិញ កន្លង ទៅ នេះ បាទ នេះ គឺ តាក់ ទង ទៅ នឹង ព្រឹត្តិការណ៍ World Cup ហើយ ព័ត៌មាន ផ្សេង ទៀត នោះ យើង ឃើញ ថា មាន រឿង ចម្លែក ច្រើន ណាស់ នៅ ក្នុង World Cup 2026 នេះ មាន ជា ពិសេស នោះ រឿង កំ ប្លែង បំផុត នោះ គឺ បាទ ក្រុម យុវជាតិ អង់គ្លេស នឹង ត្រូវ បាន គេ លួច បាទ កៅអៅ លួច បាល់ លួច សម្ភារៈ ប្រើប្រាស់ តិចតួច អស់ ហើយ បាទ នេះ វា ជា រឿង ដែល ហួស ចិត្ត មែនទែន ហើយ ក៏ ជា រឿង កំប្លែង មួយ ដែរ បាទ ហើយ ហ្នឹង ហើយ បងប្អូន ហើយ បញ្ជាក់ ផង ដែរ នៅ World Cup 2026 នេះ គឺ ចំនួន ក្រុម ដែល ចូលរួម មាន រហូត ដល់ 48 ក្រុម បងប្អូន ណា ហើយ ការ ប្រកួត សរុប មាន 104 ប្រកួត បាទ រយៈ ពេល នៃ ការ រៀបចំ ដំណើរការ នៃ World Cup 2026 នេះ គឺ រយៈ ពេល ជាង 1 ខែ បាទ គ្រោង បញ្ចប់ នៅ ថ្ងៃ ទី 19 ខែ 7 បាទ 19 ខែ កក្កដា បាទ ហ្នឹង ហើយ នេះ គឺជា ការ អាប់ដេត ពី ខ្ញុំ ទៅ បាទ ហើយ ខ្ញុំ សម្រាប់ ខ្ញុំ វិញ ពី ទស្សនៈ របស់ ខ្ញុំ ខ្ញុំ fan ព័រទុយហ្គាល់ ហើយ ដោយ សារ ខ្ញុំ fan Ronaldo មែនទែន ទៅ ភាគរយ ក៏ ប៉ុន្តែ ក្រុម ដែល ខ្ញុំ ឃើញ ភាគរយ ខ្ពស់ ខ្ញុំ ឃើញ ថា បារាំង ខ្ញុំ ស្រឡាញ់ បារាំង មែនទែន តែ ដូច ថា អញ្ចឹង យើង មិន អាច មើល រំលង ក្រុម 3 4 ទៀត ទេ ដូច ជា អេស្ប៉ាញ ប្រេស៊ីល អាសង់ទីន ហើយ និង អង់គ្លេស ព្រោះ សុទ្ធ តែ ក្រុម ដែល មើល ទៅ កីឡាករ ល្អ ច្រើន មែនទែន អញ្ចឹង វា អាច ថា អញ្ចឹង គ្រាន់ តែ ខ្ញុំ ស្រឡាញ់ បារាំង បាទ ហើយ ស្រឡាញ់ បារាំង គឺ ដោយ សារ តែ ខ្ញុំ ស្រឡាញ់ អឹមបាប៉េ ដែរ អញ្ចឹង វីដេអូ នេះ មាន តែ ប៉ុណ្្នឹង ទេ បងប្អូន អរគុណ ច្រើន ជម្រាប លា ជួប គ្នា នៅ វីដេអូ ក្រោយ ទៀត បាទ អរគុណ ជម្រាប លា